ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាបាទសម្រាប់ពុកម៉ែបងប្អូនដែលកំពុងស្វែងរកជាងដែកដែលមានបទពិសោធន៍ផ្នែកទ្វីរបងច្រើនឆ្នាំពុកម៉ែបងប្អូនអាចតាក់ទងមកណារិទ្ធសិប្បកម្មដែកនិងអ៊ីណុកបានបាទថ្ងៃនេះដែរខ្ញុំបាទសូមបង្ហាញទ្វារមួយឈុតបាទដែលខ្ញុំទើបតែតម្លើងរួចរាល់ចែកជូនពុកម៉ែបងប្អូនមើលលេងកម្សាន្តបាទក៏ដូចជាពុកម៉ែបងប្អូនដែលកំពុងស្វែងរកជាងដើម្បីសាងសង់និងធ្វើទ្វាររបងរបស់ពុកម៉ែបងប្អូនផងដែរបាទទ្វាររបងមួយឈុតនេះគឺខ្ញុំបាទតម្លើងពីដែកធម្មតាទេពុកម៉ែបងប្អូនបាទគឺយើងពុតក្បាច់រំនាំតាមដែកស្មីតបាទគឺភាពស្រស់ស្អាតមិនចាញ់ដែកស្មីតប្រមាណទេពុកម៉ែបងប្អូនបាទហើយនឹងធូរថ្លៃជាងដែកស្មីតរហូតទៅដល់50%បាទបាទទ្វាររបងនេះដែរខ្ញុំបាទបានមកដាក់ជូនបងប្រុសនៅខាងស្រុកឈូកខេត្តកំពតបាទបងប្រុសគាត់កំងពណ៌រៀងប្លែកបន្តិចបាទខាងក្រោយពណ៌ទឹកប៊ិចរំលេចទៅដោយពណ៌មាសបាទនិងក្រងដែកពណ៌ខ្មៅបាទគឺគាត់ចង់ឲ្យស៊ីជាមួយរបងសំណង់របស់គាត់បាទគឺធ្វើឲ្យរួចរាល់គឺស៊ីជាមួយរបងសំណង់របស់គាត់ស្អាតមែនទែនបាទដោយពុកម៉ែបងប្អូនឃើញអញ្ចឹងបាទបាទហើយសម្រាប់ពុកម៉ែបងប្អូននៅតាមបណ្ដាខេត្តឆ្ងាយឆ្ងាយបាទខាងសិប្បកម្មខ្ញុំបាទក៏ទទួលទៅឡើងគ្រប់ខេត្តក្រុងផងដែរបាទហើយវីដេអូនេះគឺមានតែប៉ុណ្្នឹងឯងពុកម៉ែបងប្អូនបាទសម្រាប់ពុកម៉ែបងប្អូនត្រូវការជាងឯងអាចតាក់ទងមកណារិទ្ធសិប្បកម្មដែកនិងអ៊ីណុកបានបាទធ្វើទ្វាររបងបានស្អាតធូរស្រួលរុញនិងសុវត្ថិភាពបាទដោយពុកម៉ែបងប្អូនឃើញអញ្ចឹងបាទវីដេអូមានប៉ុណ្្នឹងឯងពុកម៉ែបងប្អូនបាទសូមអរគុណសូមជម្រាបលា។